ព្រះគ្រូចាតកាវត្តកកឆ្លងកូវីដ-19ចំណែកព្រះសង្ឃនិងតាជីយាជីរួចខ្លួនមិនឆ្លងនោះទេខេត្តតាកែវក្រោយពីព្រះគ្រូចាតកាវត្តសុភីហៅវត្តកកឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវវិជ្ជមានកូវីដ-19កាលពីថ្ងៃទី11កញ្ញាឆ្នាំ2021អញ្ញាធិការស្រុកបាទីនិងក្រុមគ្រូពេទ្យបានចុះយកសំណាក់តាមរយៈតេឡេក្រាមលើព្រះសង្ឃយាជីតាជីចងភៅក្នុងវត្ត ចំនួនសរុបប្រមាណ61អង្គអ្នកដែលលទ្ធផលគឺអវិជ្ជមានទាំងអស់ក្រុមឆ្លើយតបបន្ទាន់កូវីដ-19របស់ស្របបទីសម្រាប់ធ្វើចតាឡីស័កព្រះសង្ឃនិងដូនជីតាជីព្រមទាំងអ្នកធ្វើម្ហូបដែលស្នាក់នៅក្នុងវត្តចាប់តាំងពីថ្ងៃទី18ខែកញ្ញាឆ្នាំ2021ហើយ ថ្ងៃបញ្ចប់ចតាលិស័កនឹងជូនដំណឹងពេលក្រោយចំណែកពុទ្ធបរិស័ទជិតឆ្ងាយចំណោះជើងវត្តអាយុតយទាននិងចង្ហាន់មកប្រគេនព្រះសង្ឃបានជាធម្មតានៅទីតាំងដែលអាញាធិបតេយ្យបានកំណត់សូមបញ្ជាក់ផងដែរថាកាលពីម្សិលមិញនេះ ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព្រមានបញ្ជាក់អំពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ចំនួន622នាក់ ខណៈអ្នកជំងឺចំនួន 473នាក់ត្រូវបានជាសះស្បើយ និងអ្នកស្លាប់ថ្មីចំនួន 14នាក់ ប្រិមិត្តជាទីមេត្រីព្រមានខ្លីមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដារនិងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃនោះសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា